ជំរាបសួរបងប្អូនអ្នកគ្នាបាទអូថ្ងៃនេះខ្ញុំចេញវីដេអូមកថោករបៀបថោកទៀតមែនតើអ្នកគ្នាថោកទៀតមែនតើអ្នកគ្នាថ្ងៃនេះដែរខ្ញុំមកបាញ់ 3vs 1បាទបាញ់ថ្ងៃមិញហ្នឹងខ្ញុំទៅបានបញ្ចូលសលេងអញ្ចឹងណាបាញ់ 3vs 1ពិតជាថោកទៀតថោកទៀតមែនតើបាទតោះយើងចូលទៅមើលពិតជាថោកទៀតថោកមកថោកហើយអ្នកគ្នាអើយថោកទៀតណាស់តោះយើងចូលមើល គណៈពេលនេះបានអ្នកគ្នាខ្ញុំពងតែបាញ់គ្នាខ្ញុំលូនមួយបាត់ទៅហើយខ្ញុំក៏បាញ់អូសក្បាលគេមួយអូហុយបីអ្នកហើយបាញ់ចាញ់មួយទៅកើតអើយអូយគេទៅអញ slow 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 អ្នកគ្នា slow អឺ slow មិញឥឡូវ slow អ្នកគ្នាខ្ញុំមើលមកប្រូនេះបាញ់មិញខ្ញុំ slow អញ្ចឹងមើលសេវាខ្ញុំឡើង100អឺអឺអូប្រូនេះខ្លាំងដែរតាចូល 3vs 1អ្នកគ្នាមិនធម្មតាណាមានគាត់ឈួតអញ្ចឹងណាអ្នកគ្នា ទៅគណៈពេលនេះខ្ញុំកំពុងតែចូលទៅដែរបាទអូហុយទៅបាញ់បាញ់ប្រូម្នាក់នោះបាទអូគេទៅថោកទៀតមែនតាលេង3នាក់បាញ់ព្រួតម្នាក់អូបាញ់ស្កៃលើទៀតលេងថោកទៀតអូហុយពិតជាចូលក្បាលមែនទែនបាទអឺសុំកុំប្រកាន់ខ្ញុំអីខ្ញុំរៀងថោកបន្តិចណាអ្នកគ្នាថោកគណៈពេលនេះកំពុងតែរញ៉េរញ៉ៃមែនតើបាទអ្នកគ្នាខ្ញុំបាញ់ Skyler លេងថោកទៀតទៀតបាទអូយលេង3 1លេង Skyler ទៀតអ្នកគ្នាតបាញ់ដាក់យកដាក់យកអូហូយគ្នាខ្ញុំទៅខ្លាំងមែនតើអែមែនតើបាទហូយពិតជាអែមអែមមែនតើអូយចូលមកកាន់វគ្គថ្ងៃថ្មីបាទអ្នកគ្នាមើលជួយមើលអូហូយជួយប្រូអាប្រូសក់ពណ៌ខ្មៅហ្នឹងពិតជាខ្លាំងមែនតើអ្នកគ្នានេះច្រឡំសក់ពណ៌ខ្មៅមួកមួកមួកខ្មៅខ្លាំងមែនតើអ្នកគ្នាអាត្រង់នេះពិតជាពិបាកមែនទេអ្នកគ្នាខ្ញុំច្រឡំខាលឿនឯងដល់ពេលគេបាញ់ងាប់អឺពិតជាអាចមកប្រូអ្នកនេះចាំមើលអ្នកគ្នាចាំមើលចាំមើលគេបាំងតកកវិញគេលេងថោកទៀតវិញឃើញទេឆ្លោយលេងថោកទៀតដល់គេឥឡូវងាប់ កាន់មកប្រូនេះសង្ឃឹមលើគាត់100%អ្នកគ្នាពិតជាអើយសង្ស័យគាត់អត់មានសេវាហ្នឹងអ្នកគ្នាសេវាគាត់ពេលហ្នឹងដូចជា10ពេ ពេលវេលានេះគឺជាពេលវេលាក្តៅកគុកមើលគ្នាខ្ញុំអ្នកគ្នាមើលគ្នាបាទអឺគ្នាខ្ញុំពិតជាដាច់អស់មែនទែនហើយអូយស៊ូនក៏ទូចទៅអូហូច្រឡំរត់អើយអ្នកគ្នាខ្ញុំពិតប្រហែលងាប់ហើយមើលទៅអូជាមួយខ្ញុំទៅអូសក្បាលអូនេះនេះអូមួយអូយអើយអូយអូខ្ញុំវា slow សបារត់ទៅអត់ចង់តន់អ្នកគ្នាកាត់មកកន្លែងនេះវាយូរដែរខ្ញុំដាក់ពេលចូលក្បាលឲ្យទៅប្រូនោះវាខ្លាំងដែរហ្នឹងបាញ់សោកគេទៀតអើយលេងថោកជាងហ្នឹងបាញ់សោកគេទៀត គណៈការពេលនេះក៏ពុះតែរញ៉េរញ៉ៃមែនតើណាទាំងនេះគឺចាំមើលខ្ញុំអូសក្បាលមួយឯងអត់ត្រូវឯងលេងទៅកក់ទៀតឌឺអាយពិតខ្ញុំខ្លាំងនេះអ្នកគ្នាបាញ់សសោបគេទៀត3 1លេងបាញ់សសោបគេអើយលេងថោកដែរណាអ្នកគ្នាទ្រាំនឹងថោកសិនណាគេទ្រាំគេឌីសិនណា អញសួរថាឯងនិយាយច្រើនម៉េះ បាទមកកាន់វគ្គចុងក្រោយវិញអឺលឿនពេកកាត់លឿនពេក8 8រហូតឯងអឺយើងបាញ់គេចូលក្បាលដែរតែយើងនៅតែខ្លាំងហាហាវីដេអូក៏មានតែប៉ុណ្្នឹងសូមជម្រាបលាបងប្អូនតែខ្ញុំនៅតែថោកទាបហ្នឹងបាយទ្រាំថោកទាបស្កាន់ទៅ